បាទ Hello សួស្តីអ្នកគ្នាថ្ងៃនេះដែលយើងមកលេងវគ្គរ៉ែអញ្ចឹងណាឥឡូវនេះយើងឃើញមនុស្សម្នាក់ហើយបត់កក់ចូលតែម្ដងទៅបាទយើងអត់រៀនទេទាញកំភ្លើងផ្ទុះបាញ់តកក់ចោលមួយមកបាញ់តកក់ចោលបាញ់មនុស្សដាច់មួយមកមួយទៀតហេមកហក់ដាក់ពីរគ្រាប់ងាប់តែម្ដងបត់តកក់មួយបាទអានេះយើងហក់ចុះក្រោមអីយ៉ាងមនុស្សពេលទៅនេះអឺស្លន់ខ្លាំងមែនតើបាទទៅហ្នឹងវាយសបាញ់ one shot តែអត់ចូលក្បាលគេទេបាញ់រះខ្លួនយកតែម្ដងបាទហើយកម្មដល់ត្រឹមនេះឃើញនារីមួយគួយនារីធ្វើអីហ្នឹងធ្វើអីហ្នឹងងាប់តែម្ដងទៅបាទក៏លើកទៅក្រៅឃើញពីរនាក់អីយ៉ាដាច់មួយអាយ៉ាស៊ីស្អាតទៀតហើយដាច់មួយទៀតបាទទៅហើយបាទស្រីស្អាតក៏យើងអត់លើកលែងដែរម្ដងនេះបាញ់ទាំងអស់បាទបើកាមេរ៉ានេះសុំធ្វើក្លុបរកមួយគ្រាប់បាច់ក្បាលខ្ទេចបាត់ទៅហើយបាទឥឡូវនេះយើងថារត់ឡើងឡានបាទហើយពេលនេះចុយតុកតុកបោះសៀមបាញ់បន្ទុះចោលយកតែម្ដងទៅបាទទុកទេបាទបោះពណ៌សៀមមកកាត់មកដល់ទៅនេះឃើញមនុស្សពីរនាក់ពុកមាញ់គ្នាយើងចូលចិត្តណាស់ពីក្រោយបាទបាញ់ពីក្រោយទៅអត់ដាច់ទៀតឥឡូវនេះយើងរត់ចូលតែម្ដងទៅជាមួយនឹងកាទីដាក់មកក្របហានសតនេះងាប់បាត់ទៅហើយបាទហើយឃើញមនុស្សម្នាក់ទៀតអូហើយដាច់មួយទៀតបាត់ទៅហើយបាទកាត់មកដល់ទៅនេះមានការស្លន់ជាខ្លាំងមកបើឆៅបាញ់ one shot បាទតែចូលទៀតហើយដាក់ពីរគ្រាប់ងាប់ទៀតហើយបាទបាទនោះជីឡានចង់ទៅណាហក់ចុះលើឡានហើយពីរគ្រាប់ងាប់បាត់ទៅហើយបាទបងអឺឥឡូវនេះយើងធ្វើការរត់ឡើងលើយកតែម្ដងទៅបាទខ្លាចទេហាក់ទីស្រាប់ពីរគ្រាប់ដាច់បាត់ទៅហើយបាទកម្មដល់ទៅនេះបាទគឺយើងធ្វើការសម្បាញ់ one shot មួយគ្រាប់បាត់បាទថែមមកគ្រាប់ទៀតមកយកតែម្ដងបាទហើយទៅនេះគឺបោះស្លឹកសត្វលូទូមកមានការ ស្លន់ជាខ្លាំងបាទដល់ flick ឡើងលើមេឃបាទគឺអត់អីទេបាទគឺយើង flick ហើយឥឡូវយើង flick ចំក្រោមវិញបាញ់កបែនេះចោលបាញ់គាត់បង្ងាប់យកតែម្ដងបាទឥឡូវនេះយើងមកបាញ់អាប៉ែនេះមួយទៀតបាទអាប៉ែហ្នឹងបាញ់ងាប់ម្ដងហើយឥឡូវនេះគាត់មកទៀតអីចុយអាណាគេស៊ីពេលអាយ៉ា sister ស្រីស្អាតបាទស៊ីស្អាតស៊ីពេលអីយើងក៏លើកលេងដែរ bye bye អ្នកគ្នាជួបគ្នានៅវីដេអូក្រោយ។